រុនសួស្តីប្រិយមិត្តដែលកំពុងតែបើកស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានក្នុងព្រឹកថ្ងៃអាទិត្យទី9ខែវិច្ឆិកាឆ្នាំ2014ដែលផ្សាយពីវិទ្យុខ្មែរអន្តរជាតិ VOFM 105.5 រាជធានីភ្នំពេញ 102.5 ខេត្តព្រះសីហនុ 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបកម្មវិធីផ្សាយព័ត៌មាននេះក៏មានផ្សាយបន្តទៅកាន់វិទ្យុកំសាន្តដែលមានប្រេកង់ 94.5 FM ជួបជាមួយនឹងខ្ញុំចេនសុជាតាអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានព្រមទាំងសហការីនៃព័ត៌មានទាំងអស់យើងខ្ញុំនឹងផ្ដល់ជូនលោកអ្នកនាងនៅព័ត៌មានជាតិព័ត៌មានអន្តរជាតិព្រមទាំងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀតជាដំបូងមុននឹងជម្រាបជូនពីព័ត៌មានពិស្ដានាងខ្ញុំអ្នកដឹកនាំកម្មវិធីផ្សាយសូមជម្រាបជូនពីមេត្តានៃព័ត៌មានជាមុនសិនមេត្តានៃព័ត៌មានជាតិសម្រាប់ថ្ងៃនេះមានដូចជាករណីឆក់នឹងលោកខប៉ៅមានតិចតួចក្នុងថ្ងៃបុណ្យអុំទូក3ថ្ងៃក្រោយពិធីបុណ្យអុំទូកកម្លាំង810នាក់ដើរសម្អាតទីក្រុងលោកហ៊ុនសែននឹងចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី25នៅមីយ៉ាន់ម៉ាក្រសួងការពារជាតិប្រារព្ធខួបលើកទី61នៃកំណើតកងយុទ្ធពលខេមរៈភូមិន្ទលោកទាបាញ់ប្រមានធ្ងន់ធ្ងរទៅលើបុគ្គលណាដែលចង់រំលំរដ្ឋាភិបាលលោកមឿនឈិនារិទ្ធចងក្រងសិភៅរ៉ែនាំអំពីការយកព័ត៌មានស៊ើបអង្កេតលោកច័ន្ទយុធានិយាយថាភ្លៀងយប់មកពីសម្ពាធទាបសកម្មនៅសមុទ្រចិនថៃបញ្ជូនពលករខ្មែរឆ្លងដែនខុសច្បាប់ជិត500នាក់មកកម្ពុជាវិញចំណែកឯមេត្តានៃព័ត៌មានអន្តរជាតិវិញមានដូចជាមេដឹកនាំចិននិងជប៉ុនគ្រោងជួបគ្នាលើកដំបូងនៅសប្តាហ៍ក្រោយអាមេរិកប្រកាសបញ្ជូនកងទ័ពបន្ថែម 1,500 នាក់ទៅកាន់អ៊ីរ៉ាក់ប្រឆាំងនឹងក្រុម ISIS ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីផ្ដើមព័ត៌មានជាតិនៅក្នុងថ្ងៃនេះស្ដីពីមន្ត្រីជាន់ខ្ពស់អគ្គស្នងការនគរបាលជាតិបានឲ្យដឹងថារយៈពេល3ថ្ងៃនៃព្រះរាជពិធីបុណ្យអុំទូកគឺមានករណីឆក់នឹងលោកខប៉ៅតិចតួចប៉ុណ្ណោះដោយករណីឆក់មានចំនួន8ករណីសមត្ថកិច្ចចាប់បានជនល្មើសទាំងអស់ករណីលោកខប៉ៅមានចំនួន5ករណីហើយសមត្ថកិច្ចចាប់បាន4ករណីជាបន្តសូមស្ដាប់សេចក្តីរាយការណ៍ពីខុនសុភ័ក្រលោកឧត្តមសេនីយ៍គិតចន្ទរិទ្ធអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិបានប្រកាសអំពីជោគជ័យនៃការការពារសន្តិសុខសម្ដាប់ធ្នាប់របៀបរៀបរយក្នុងព្រះរាជពិធីបុណ្យអុំទូកអមបុកសំពះព្រះខែនិងបណ្ដាប្រទេសរយៈពេល3ថ្ងៃរយៈពេល3ថ្ងៃនៃព្រះរាជពិធីបុណ្យអុំទូកចាប់ពីថ្ងៃទី5ដល់ថ្ងៃទី7ខែវិច្ឆិការដ្ឋាភិបាលបានដាក់កម្លាំងសមត្ថកិច្ចការពារសន្តិសុខនិងរៀបចំសម្ដាប់ធ្នាប់មានទាំងនគរបាល PM ប៉ូលីសចរាចរណ៍និងកម្លាំងសន្តិសុខតាមបណ្ដាខណ្ឌនានាប្រមាណជា 10000 នាក់មន្ត្រីជាន់ខ្ពស់អគ្គស្នងការដ្ឋាននគរបាលជាតិលោកគៀចន្ទរិទ្ធបានមានប្រសាសន៍ថាព្រឹត្តិពិធីបុណ្យអុំទូកនៅឆ្នាំ2014នេះគឺបានប្រព្រឹត្តទៅដោយរលូនប្រកបដោយភាពស្វាហាប់ដោយប្រជាពលរដ្ឋបានដើរលេងកម្សាន្តសប្បាយនៅតាមរមណីយដ្ឋាននានាក្នុងរាជធានីភ្នំពេញពិសេសនៅមុខព្រះបរមរាជវាំងដែលជាទីប្រណាំងទូកយ៉ាងណាក៏ដោយព្រឹត្តិពិធីបុណ្យអុំទូករយៈពេល3ថ្ងៃនេះគឺមានករណីឆក់និងលូកហោប៉ៅតិចតួចប៉ុណ្ណោះដោយករណីឆក់មានចំនួន8ករណីសមាជិកចាប់បានជនល្មើសទាំងអស់ករណីលូកហោប៉ៅចំនួន5ករណីសមាជិកចាប់បានចំនួន4ករណីហើយសមាជិកចាប់ខ្លួនយន្តបន្លំធ្វើសមាជិកបោកប្រាស់ប្រជាពលរដ្ឋចំនួន7នាក់ផងដែរនេះបើតាមការដឹងពីលោកឧត្តមសេនីយ៍ឯកគិតចន្ទរិទ្ធដដែលចាប់បានអស់លោកប៉ៅមាន5ករណីយើងចាប់បាន4តែយើងគេឃើញមានអ្នកទៀតគឺថាបន្លំខ្លួនធ្វើជាអាជ្ញាធរមានសមត្ថកិច្ចដើម្បីឆ្លៀតឱកាសគឺថាជំរុញជំរុញបញ្ហានេះដែលកន្លងមកចំណាប់ជាជនលោកថាវាយតម្លៃលើសមត្ថកិច្ចកន្លងមកនេះប៉ុន្តែលើកនេះយើងបានថាពិនិត្យវិจัยយើងរកឃើញឲ្យគាត់បាន7នាក់ក្រៅពីនេះក៏មានករណីផ្ទុះកំពង់យ៉ាចំនួន9ករណីតែមិនបណ្ដាលឲ្យមានអ្នករងរបួសធ្ងន់ធ្ងរនោះទេហើយនៅថ្ងៃចុងក្រោយនៃព្រឹត្តិពិធីបុណ្យអុំទូកនេះដែរក៏មានក្មេងម្នាក់អាយុ10ឆ្នាំបានលង់ទឹកស្លាប់ផងដែរបើទោះបីជាការរៀបចំព្រឹត្តិពិធីបុណ្យអុំទូកអមបុកសំពះព្រះខែនិងបណ្ដាប្រទេសនាឆ្នាំនេះទទួលបានជោគជ័យនិងដំណើរការទៅដោយរលូនក៏ដោយក៏គណៈកម្មការរៀបចំនឹងកែប្រែឬបន្ថែមនៅចំណុចមួយចំនួនទៀតដើម្បីឲ្យការរៀបចំព្រឹត្តិពិធីបុណ្យនេះនាឆ្នាំក្រោយកាន់តែល្អប្រសើរថែមទៀតយើងចាប់អារម្មណ៍ទៅលើព័ត៌មានជាតិមួយទៀតស្ដីពីកម្លាំងរបស់មន្ទីរសាធារណការ240នាក់និងក្រុមហ៊ុនស៊ីនទ្រីចំនួន570នាក់បានចាប់ផ្ដើមសម្អាតតាមដងផ្លូវនិងទីធ្លានានានៅរាជធានីភ្នំពេញក្រោយបញ្ចប់ព្រះរាជពិធីបុណ្យអុំទូករយៈពេល3ថ្ងៃទំព័រ Facebook របស់សាលារាជធានីភ្នំពេញបានឲ្យដឹងថាកម្លាំងទាំង810នាក់នោះបានសម្អាតសម្រាមគ្រប់ទីតាំងលើសួនច្បារដងផ្លូវនិងទីតាំងផ្សេងៗនៃតំបន់សប្បាយមួយចំនួនទៀតដោយចាប់ផ្ដើមពីម៉ោង 12:30 នាទីយប់ដល់ម៉ោង 8 នាទីព្រឹកបានបញ្ចប់សពគ្រប់លើកលែងតែនៅសួនច្បារជ្រោយចង្វារត្រៃខាងកើតដែលនឹងបញ្ចប់នៅម៉ោង 10:30 នាទីព្រឹក
សាលារាជធានីភ្នំពេញបានបញ្ជាក់ថាការយឺតយ៉ាវមិនទាន់សម្អាតសួនច្បារជ្រោយចង្វាខាងកើតនេះគឺដោយសារភ្លៀងធ្លាក់ខ្លាំងរំខានពេលវេលាការងារនិងបរិមាណសម្រាមដ៏ច្រើននៅរាយប៉ាយគ្រប់ទីកន្លែងព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិ VU FM លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី25នៅរដ្ឋធានីណៃពីដាវប្រទេសមីយ៉ាន់ម៉ាកិច្ចប្រជុំនេះនឹងចាប់ផ្ដើមពីថ្ងៃទី12ដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2014ជូនព័ត៌មានដោយសោភ័ណ្ឌវេហាតបការអញ្ជើញរបស់លោកថែនសែននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋមីយ៉ាន់ម៉ាលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់ចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី25និងកិច្ចប្រជុំដែលពាក់ព័ន្ធនានាដែលនឹងប្រព្រឹត្តទៅនាថ្ងៃទី12ដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2014នៅរដ្ឋធានីណៃពីដាវនៃសាធារណរដ្ឋសហភាពមីយ៉ាន់ម៉ានេះបើយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី8ខែវិច្ឆិកានេះគណៈប្រតិភូអមដំណើរលោកហ៊ុនសែនរួមមានលោកហៅណាំហុងរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងលោកហងជួនណារងរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាព្រមទាំងសមាជិករដ្ឋាភិបាលដទៃទៀតផងដែរជាការកត់សម្គាល់ក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី25នោះនឹងមានកិច្ចប្រជុំសំខាន់ចំនួន12ចំណុចដូចជាកិច្ចប្រជុំកំពូលអាស៊ានឥណ្ឌាលើកទី12កិច្ចប្រជុំកំពូលអាស៊ានជប៉ុនលើកទី17កិច្ចប្រជុំកំពូលអាស៊ានអង្គការសហប្រជាជាតិលើកទី6និងកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីលើកទី40ជាដើមផងដែរសូមបញ្ជាក់ថាក្រៅពីកិច្ចប្រជុំកំពូលខាងលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងជួបពិភាក្សាទ្វេភាគីជាមួយនឹងនាយករដ្ឋមន្ត្រីអូស្ត្រាលីលោកតូនីអាបូតនិងនាយករដ្ឋមន្ត្រីឥណ្ឌាលោកឌីមីទ្រីមេវេដេវនាយករដ្ឋមន្ត្រីនៃសហភាពរុស្ស៊ីផងដែរយើងចាប់អារម្មណ៍ទៅលើព័ត៌មានជាតិដដែលយោងតាមសេចក្តីណែនាំរបស់កងរាជអាវុធហត្ថលើផ្ទៃប្រទេសចុះថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2014ក្រសួងការពារជាតិបានប្រារព្ធពិធីរំលឹកខួបលើកទី61នៃទិវាកំណើតកងយុទ្ធពលខេមរៈភូមិន្ទនិងត្រូវប្រារព្ធឡើងព្រមគ្នាជាមួយនឹងទិវាបុណ្យឯករាជ្យជាតិនាថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2014ដើម្បីអបអរសាទរការដណ្ដើមបានមកវិញនូវឯករាជ្យជាតិពីអាណានិគមបារាំងនាខែវិច្ឆិកាឆ្នាំ1953ពិធីរំលឹកខួបនេះនឹងបើកឱកាសឲ្យកងយុទ្ធពលខេមរៈភូមិន្ទទាំងអស់សម្ដែងនៅមនោសញ្ចេតនាសោមនស្សរីករាយដើម្បីអបអរសាទរនៅទិវាប្រវត្តិសាស្ត្រដែលកម្លាំងសាមគ្គីជាតិទាំងមូលដណ្ដើមបានមកវិញពីអាណានិគមបារាំងក្រោមបូជនីយកិច្ចដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុសេចក្តីណែនាំដដែលបានបង្ហាញថារាល់ស្នងការនិងស្នងការដ្ឋានមេបញ្ជាការកងរាជអាវុធហត្ថរាជធានីខេត្តនិងប្រធានអង្គភិបចម្រុះទាំងអស់ត្រូវរៀបចំមីតិញអបអរសាទរខួបលើកទី61នៅសាលាកងរាជអាវុធហត្ថនិងនៅតាមបណ្ដាបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីខេត្តទាំងអស់ចា៎យើងបន្តទៅព័ត៌មានជាតិមួយទៀតស្ដីពីនាយឧត្តមសេនីយ៍ទាបាញ់បានប្រមានធ្ងន់ធ្ងរទៅដល់ជនទាំងឡាយណាដែលមានគំនិតចង់ផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីការបោះឆ្នោតពីប្រជាពលរដ្ឋកម្ពុជាឬធ្វើឲ្យចលាចលនិងអសន្តិសុខក្នុងសង្គមជាតិលោកនឹងចាត់វិធានការតបទៅជនទាំងនោះវិញយ៉ាងចាស់ដៃលំអិតព័ត៌មាននេះដោយគុណសម្បូរនាយឧត្តមសេនីយ៍ទាបាញ់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការពារជាតិបានប្រមានយ៉ាងខ្លាំងទៅកាន់ជនទាំងឡាយណាដែលមានបំណងចង់ផ្ដួលរំលំរដ្ឋាភិបាលឬមានបំណងធ្វើឲ្យមានចលនាអសន្តិសុខសណ្ដាប់ធ្នាប់សង្គមនៅក្នុងប្រជាជាតិកម្ពុជាពេលនោះលោកនឹងចាត់វិធានការបង្ក្រាបទៅតាមនីតិវិធីនៃច្បាប់ការប្រមាននេះធ្វើឡើងក្នុងកម្មវិធីប្រារព្ធខួបលើកទី61ឆ្នាំនៃការបង្កើតកងយុទ្ធពលខេមរៈភូមិន្ទឆ្នាំ1953ដល់ឆ្នាំ2014នៅទីស្នាក់ការក្រសួងការពារជាតិនៅថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2014នេះលោកនាយឧត្តមសេនីយ៍ទាបាញ់បានបន្តទៀតថាប្រជាជាតិកម្ពុជាមកដល់ពេលបច្ចុប្បន្នបានសុខសន្តិភាពនិងស្ថិរភាពគឺដោយសារតែការខិតខំប្រឹងប្រែងពីកងយុទ្ធពលខេមរៈភូមិន្ទអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយដូច្នេះកងយុទ្ធពលខេមរៈភូមិន្ទមិនឲ្យប្រទេសកម្ពុជាវិលទៅរកសភាពដើមវិញនោះជាដាច់ខាតនៅក្នុងកម្មវិធីប្រារព្ធខួបលើកទី61ឆ្នាំនៃការបង្កើតកងយុទ្ធពលខេមរៈភូមិន្ទផងដែរក៏បានធ្វើសេចក្តីអំពាវនាវទៅកាន់យោធាជាច្រើនរយនាក់មកពីគ្រប់ភូមិភាគទាំងអស់ឲ្យចូលរួមការពាររដ្ឋាភិបាលព្រមទាំងសមិទ្ធផលទាំងអស់របស់សង្គមជាតិដើម្បីឲ្យប្រជាពលរដ្ឋកម្ពុជាមានការជឿទុកចិត្តលោកមឿនឈានណារិតអ្នកសារព័ត៌មានជើងចាស់និងបច្ចុប្បន្នជានាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មានបានចងក្រងសៀវភៅណែនាំអំពីការយកព័ត៌មានស៊ើបអង្កេតពិសេសការស៊ើបអង្កេតទាក់ទងនឹងគ្រោះថ្នាក់ចរាចរណ៍លោកមឿនឈានណារិតអ្នករៀបរៀងសៀវភៅណែនាំអំពីការយកព័ត៌មានស៊ើបអង្កេតទាក់ទងគ្រោះថ្នាក់ចរាចរណ៍នេះបានឲ្យដឹងថាសៀវភៅនេះមានសារៈប្រយោជន៍សម្រាប់ការណែនាំដល់អ្នកសារព័ត៌មានទាក់ទងទៅនឹងការស៊ើបអង្កេតសៀវភៅណែនាំអំពីការយកព័ត៌មានការស៊ើបអង្កេត
គឺជាមគ្គុទ្ទេសក៍មួយសម្រាប់អ្នកសារព័ត៌មានបង្កើតជាគំនិតក្នុងការផលិតរឿងបែបស៊ើបអង្កេតជាពិសេសសៀវភៅនេះនឹងធ្វើឲ្យអ្នកសារព័ត៌មានការពារខ្លួនព្រោះព័ត៌មានស៊ើបអង្កេតនឹងមានការវាយបកត្រឡប់មកវិញពីអ្នកទទួលការចោទប្រកាន់ដូច្នេះអ្នកសារព័ត៌មានត្រូវមានការប្រុងប្រយ័ត្នចំពោះការប្តឹងផ្តល់ឡើងតុលាការយើងនឹងវិលមកលម្អិតព័ត៌មាននេះនៅក្នុងនីតិហេតុការណ៍សំខាន់ដែលរៀបចំដោយខួនសុភ័ក្រព័ត៌មានពិតទាន់ហេតុការណ៍និងប្រកបដោយវិជ្ជាជីវៈសូមស្ដាប់វិទ្យុ VO FM បន្តទៅព័ត៌មានជាតិមួយទៀតលោកច័ន្ទយុធាជាអ្នកនាំពាក្យនិងជានាយខុទ្ទកាល័យក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងថារយៈពេល 3-4 ថ្ងៃចុងក្រោយនេះដែលភ្លៀងធ្លាក់នេះបណ្ដាលមកពីមានសម្ពាធទាបសកម្មនៅសមុទ្រចិនខាងត្បូងប៉ុន្តែវាអាចបញ្ចប់ក្នុងរយៈពេល 3-4 ថ្ងៃខាងមុខនេះលម្អិតព័ត៌មាននេះដោយសោភ័ណ្ឌវេហាតាំងពីថ្ងៃទី4ខែវិច្ឆិការហូតមកដល់ពេលនេះនៅតែមានភ្លៀងធ្លាក់ជារឿយៗនៅតាមបណ្ដាខេត្តមួយចំនួនពិសេសរាជធានីភ្នំពេញដែលជាការកត់សម្គាល់ភ្លៀងធ្លាក់ភាគច្រើននៅពេលយប់លោកច័ន្ទយុធាជាអ្នកនាំពាក្យនិងជានាយខុទ្ទកាល័យក្រសួងធនធានទឹកនិងឧតុនិយមបានប្រាប់វិទ្យុវីយ៉ូនៅថ្ងៃទី8ខែវិច្ឆិកានេះថាការមានភ្លៀងធ្លាក់នៅពេលនេះគឺមានកត្តាពីរយ៉ាងទី1នៅពេលនេះមិនទាន់ផុតរដូវវស្សានៅឡើយលុះត្រាតែពាក់កណ្ដាលខែវិច្ឆិកាទើបអាចចប់ហើយជាពិសេសនឹងមានភ្លៀងធ្លាក់ច្រើននៅពេលយប់ទី2នៅពេលនេះប្រទេសកម្ពុជារងសម្ពាធទាបសកម្មមួយនៅសមុទ្រចិនខាងត្បូងទី1គឺខ្ញុំចង់បញ្ជាក់ជូនថាមកដល់ពេលនេះយើងអត់ទាន់ផុតរដូវវស្សានៅឡើយទេបាទលុះត្រាតែដល់ពាក់កណ្ដាលខែវិច្ឆិកាគឺយើងឆ្លងផុតរដូវវស្សាចឹងទេគឺភ្លៀងនៅតែបន្តធ្លាក់ជាពិសេសគឺនៅពេលយប់ទី1ទី2គឺនៅពេលនេះគឺមានគេហៅថាសម្ពាធទាបសកម្មមួយដែលនៅសមុទ្រចិនខាងត្បូងចឹងទេការភ្លៀងនេះគឺអាចបន្តធ្លាក់គឺក្នុងរយៈពេល 3-4 ថ្ងៃទៅមុខទៀតបាទទោះយ៉ាងណាក៏ដោយភ្លៀងនៅរដូវវស្សានឹងបញ្ចប់នៅចុងខែនេះហើយតំបន់ខ្ពង់រាបនិងតំបន់មាត់សមុទ្រក៏ចាប់ផ្ដើមសល់ទឹកភ្លៀងជាបណ្ដាផងដែរចាស់យើងនឹងបិទបញ្ចប់ព័ត៌មានជាតិសម្រាប់ថ្ងៃនេះស្ដីពីពលករខ្មែរចំនួន477នាក់ត្រូវបានអាជ្ញាធរប្រទេសថៃចាប់បញ្ជូនមកកាន់កម្ពុជាវិញកាលពីថ្ងៃទី6ខែវិច្ឆិកាក្រោយពេលពលករខ្មែរទាំងនោះបានលួចចូលទឹកដីថៃតាមច្រកប៉ោយប៉ែតដោយខុសច្បាប់ដើម្បីស្វែងរកការងារធ្វើគេហទំព័ររបស់អគ្គស្នងការនគរបាលជាតិបានឲ្យដឹងថាពលរដ្ឋខ្មែរដែលថៃចាប់បញ្ជូនមកកាន់កម្ពុជាវិញនោះក៏មានស្ត្រីចំនួន153នាក់និងកុមារចំនួន26នាក់ផងដែរគួរបញ្ជាក់ឲ្យដឹងថាលោកឧបនាយករដ្ឋមន្ត្រីហៅណាំហុងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី30ខែតុលាបានស្នើសុំដល់រដ្ឋាភិបាលថៃគួរចាប់ខ្លួនពលរដ្ឋកម្ពុជាដែលចូលកាប់ឈើក្នុងទឹកដីថៃយកទៅផ្តន្ទាទោសតាមផ្លូវច្បាប់ដោយកុំធ្វើការបាញ់សម្លាប់ដោយពេលកន្លងមកទៀតជាការឆ្លើយតបលោកឧត្តមសេនីយ៍តាណាស័កប៉ាទីម៉ាប្រាកនឧបនាយករដ្ឋមន្ត្រីការបរទេសថៃករណីដែលទាហានថៃធ្វើខុសដោយការបាញ់មកលើប្រជាពលរដ្ឋខ្មែរនោះរដ្ឋាភិបាលបានបង្កើតគណៈកម្មការចម្រុះចុះទៅស៊ើបអង្កេតហើយបើរកឃើញថានរណាធ្វើខុសថៃសន្យាថានឹងចាត់វិធានការតាមផ្លូវច្បាប់របស់ខ្លួនអ៊ីនធឺណិត EasyCom Radio តើលោកអ្នកចូលចិត្តស្ដាប់វិទ្យុដែរឬទេប្រសិនបើលោកអ្នកចូលចិត្តលោកអ្នកអាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុតាមរយៈប្រព័ន្ធអ៊ីនធឺណិត EasyCom ដោយឥតគិតថ្លៃលោកអ្នកអាចស្ដាប់វិទ្យុដែលលោកអ្នកចូលចិត្តដោយចូលទៅកាន់គេហទំព័រ www.easycom.com.kh/live-radio សូមជ្រើសរើសឡូហ្គោវិទ្យុណាមួយដែលលោកអ្នកចូលចិត្តហើយចូលរួមស្ដាប់ដោយរីករាយវិទ្យុរបស់លោកអ្នកគ្រប់ទីកន្លែងគ្រប់ពេលវេលា EasyCom សេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជាព័ត៌មានអន្តរជាតិប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបន្ទាប់ពីលោកអ្នកនាងបានស្ដាប់នៅព័ត៌មានជាតិរួចមកខណៈនេះសូមតាមដានស្ដាប់នៅព័ត៌មានអន្តរជាតិវិញម្ដងតាមការបញ្ជាក់ពីមន្ត្រីរដ្ឋាភិបាលមីយ៉ាន់ម៉ាបានឲ្យដឹងថាប្រទេសមីយ៉ាន់ម៉ានឹងចាប់ផ្ដើមដំណើរការប្រព័ន្ធថ្មីគឺបើកឲ្យដំណើរការនៅសិទ្ធិទទួលបានការស្នាក់នៅអចិន្ត្រៃយ៍សម្រាប់ជនបរទេសការដំណើរការនេះបានន័យថាជនបរទេសអាចស្នាក់នៅក្នុងប្រទេសមីយ៉ាន់ម៉ាបានយូរអង្វែងដើម្បីប្រកបរបរនិងធ្វើជំនួញបានផងដែរលម្អិតព័ត៌មាននេះដោយពេញភេងអាចនិយាយបានថាជាប្រព័ន្ធគ្រប់គ្រងថ្មីសម្រាប់ប្រទេសមីយ៉ាន់ម៉ាចំពោះគម្រោងផ្ដល់នូវសិទ្ធិទទួលបានទីលំនៅក៏ដូចជាការស្នាក់នៅអចិន្ត្រៃយ៍ដល់ជនបរទេសដែលមករស់នៅក្នុងប្រទេសមីយ៉ាន់ម៉ាតាមប្រភពពីមន្ត្រីមីយ៉ាន់ម៉ាបានឲ្យដឹងថាគម្រោងនេះនឹងអនុវត្តឲ្យបានឆាប់បំផុតតាមដែលអាចធ្វើបានតាមរយៈគម្រោងខាងលើនេះដែរវានឹងអាចជួយពង្រឹងដល់លក្ខខណ្ឌមួយចំនួននៅក្នុងប្រទេសមីយ៉ាន់ម៉ាជាពិសេសវាអាចផ្ដល់ឱកាសឲ្យក្រុមអ្នកជំនាញអ្នកប្រាជ្ញបញ្ញវន្តនិងអ្នកវិនិយោគមកពីបណ្ដាប្រទេសផ្សេងៗទៀតក៏ដូចជាអតីតប្រជាជនមីយ៉ាន់ម៉ាចូលរួមចំណែកដើម្បីអភិវឌ្ឍប្រទេសផងដែរម្យ៉ាងវិញទៀតវាក៏ងាយស្រួលឲ្យក្រុមអ្នកជំនួញធ្វើការបណ្ដាក់ទុននៅក្នុងប្រទេសមីយ៉ាន់ម៉ាបន្ថែមទៀតចំណុចសំខាន់ផ្សេងទៀតនោះ
វាក៏អាចវាស់ស្ទង់នឹងការពារសន្តិសុខរួមទាំងផលប្រយោជន៍សហគ្រាសធុនតូចនិងធុនមធ្យមបន្ថែមទៀតផងដែរចំណុចសំខាន់ផ្សេងទៀតវាក៏ជាការវាស់ស្ទង់នឹងការការពារសុវត្ថិភាពនិងការការពារសន្តិសុខសុវត្ថិភាពរួមទាំងផលប្រយោជន៍សហគ្រាសធុនតូចនិងមធ្យមបន្ថែមទៀតនេះបើតាមការបញ្ជាក់ពីមន្ត្រីទទួលបន្ទុកផ្នែកអន្តរប្រវេសន៍និងប្រជាជនមីយ៉ាន់ម៉ាគូបញ្ជាក់ផងដែរថាលោកអនុប្រធានាធិបតីមីយ៉ាន់ម៉ាយូខិនជីបានបង្ហាញប្រព័ន្ធថ្មីនេះដល់សភាដែលនឹងត្រូវអនុវត្តសម្រាប់សារពើពន្ធក្នុងឆ្នាំ2014-2015ហើយរដ្ឋាភិបាលនឹងលើកកម្ពស់ពីប្រព័ន្ធផ្ដល់ទិដ្ឋាការតាមប្រព័ន្ធអ៊ីនធឺណិតផងដែរចាប់តាំងពីមីយ៉ាន់ម៉ាបានណែនាំពីប្រព័ន្ធផ្ដល់ទិដ្ឋាការថ្មីនេះតាំងពីថ្ងៃទី1មករាឆ្នាំ2012មកអ្នកដំណើរមកពីប្រទេសសេដ្ឋកិច្ចចំនួន67ក្នុងនោះក៏មានប្រទេសជាសមាជិកអាស៊ានផងដែរបានទទួលនូវផលប្រយោជន៍ជាច្រើនពីប្រព័ន្ធនេះចាប់ព័ត៌មានអន្តរជាតិមួយទៀតស្ដីពីប្រធានាធិបតីអាមេរិកលោកបារ៉ាក់អូបាម៉ាកាលពីថ្ងៃទី7ខែវិច្ឆិកាបានប្រកាសជាសាធារណៈនៅគម្រោងបញ្ជូនកងទ័ពបន្ថែមចំនួន 1,500 នាក់ទៅកាន់ប្រទេសអ៊ីរ៉ាក់ដើម្បីជួយកងកម្លាំងរដ្ឋាភិបាលក្រុងបាដាតប្រឆាំងនឹងក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាម ISIS ជាបន្តសូមស្ដាប់សេចក្តីរាយការណ៍ពីលេងដេតគ្មានឡើយពាក្យថាដកការប្រឆាំងក្រុមសកម្មប្រយុទ្ធអ៊ីស្លាមពលគឺមានពាក្យថាបង្ក្រាបលើក្រុមនេះមិនឲ្យមានតទៅទៀតជាស្ដែងកាលពីថ្ងៃទី7ខែវិច្ឆិកាអាមេរិកបានប្រកាសសម្រេចជាថ្មីម្ដងទៀតបញ្ជូនកងទ័ពបន្ថែមចំនួន 1,500 នាក់ទៀតទៅកាន់ប្រទេសអ៊ីរ៉ាក់ដើម្បីជំនួយដល់កងកម្លាំងរដ្ឋាភិបាលក្រុងបាដាតនិងកងកម្លាំងខឺតប្រឆាំងនឹងក្រុមសកម្មប្រយុទ្ធអ៊ីស្លាមការប្រកាសផ្ដល់ជំនួយកងទ័ពរបស់អាមេរិកនៅពេលនេះគឺធ្វើឡើងតបតាមការស្នើរបស់អ៊ីរ៉ាក់ដែលបានស្នើអាមេរិកជួយក្នុងការហ្វឹកហាត់កងទ័ពរបស់ខ្លួនធ្វើប្រតិបត្តិការវាយប្រហារដាក់សម្ពាធលើក្រុមសកម្មប្រយុទ្ធដែលបានវាយដណ្ដើមកម្មកាត់តំបន់ធំៗជាច្រើននៅក្នុងប្រទេសអ៊ីរ៉ាក់និងសេរីកាយវិការរបស់អាមេរិកនៅតែបន្តហ្វឹកហាត់កងទ័ពរបស់ខ្លួននិងផ្ដល់ទីប្រឹក្សាជំវិញបេសកកម្មលើតំបន់ថ្មីពីព្រោះកងកម្លាំងអ៊ីរ៉ាក់និងកងកម្លាំងខឺតគឺជាការគាំទ្រនិងផ្ដល់ព័ត៌មានមួយយ៉ាងសំខាន់ជំវិញការប្រឆាំងក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមនៅក្នុងរបាយការណ៍សេតវិមានរបស់អាមេរិកបានឲ្យដឹងថាការបញ្ជូនកងកម្លាំងបន្ថែមនេះគឺជាផ្នែកមួយនៃយុទ្ធសាស្ត្រដើម្បីរឹតបន្តឹងភាពជាដៃគូដ៏រឹងមាំប្រឆាំងនឹងពួកសកម្មប្រយុទ្ធដែលឡែកមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់បានប្រាប់សារព័ត៌មាន Channel News Asia ថាកងទ័ពអាមេរិកនឹងនៅតែបន្តអនុវត្តបេសកកម្មប្រឆាំងក្រុមសកម្មប្រយុទ្ធដដែលដើម្បីជួយកងកម្លាំងរបស់អ៊ីរ៉ាក់ឲ្យរួចផុតពីបណ្ដាសាដ៏ខ្មៅងងឹតនេះចា៎យើងនឹងបញ្ចប់នៅព័ត៌មានអន្តរជាតិនៅក្នុងថ្ងៃនេះស្ដីអំពីនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនស៊ូអាបេនិងប្រធានាធិបតីចិនលោកស៊ីជីនពីងក្រុងជួបពិភាក្សាគ្នាលើកដំបូងនៅសប្តាហ៍ក្រោយបន្ទាប់ពីប្រទេសទាំងពីរមើលមុខគ្នាមិនចំអស់រយៈពេលជាង2ឆ្នាំរឿងជម្លោះដែនទឹកនៅក្នុងកិច្ចជំនួបដែលក្រុងធ្វើនៅសប្តាហ៍ក្រោយនេះមេដឹកនាំទាំងពីរក្រុងពិភាក្សាពីបញ្ហារាំងស្ទះមួយចំនួនក្នុងនោះក៏មានបញ្ហាដែនទឹកផងដែរជាបន្តសូមស្ដាប់ព័ត៌មានលម្អិតដោយពេញផេងជាកិច្ចជំនុំកំពូលមួយរវាងប្រធានាធិបតីចិនលោកស៊ីជីនពីងនិងនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនស៊ូអាបេបន្ទាប់ពីប្រទេសទាំងពីរមានជម្លោះមើលមុខគ្នាមិនចំរឿងបញ្ហាដែនទឹកនៅសមុទ្រចិនខាងកើតការជួបគ្នាលើកទី1នេះក្រុងធ្វើឡើងនៅសប្តាហ៍ក្រោយគឺនៅក្រៅកិច្ចប្រជុំស្ដីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកហៅកាត់ថា APEC ហើយវាក៏ជាលើកទី1ដែរបន្ទាប់ពីប្រទេសមហាអំណាចសេដ្ឋកិច្ចក្នុងតំបន់អាស៊ីទាំងពីរនេះបង្កភាពតានតឹងដាក់គ្នាជាង2ឆ្នាំមកនេះតាមប្រភពពីរដ្ឋាភិបាលជប៉ុនបានប្រាប់ដល់ប្រព័ន្ធផ្សព្វផ្សាយថាគណៈពេលនេះភាគីទាំងពីរបានបង្ហាញការយោគយល់គ្នាក្នុងន័យចំពោះទៅរកកិច្ចប្រជុំនាពេលខាងមុខហើយភាគីទាំងពីរនឹងចាប់ផ្ដើមបង្កើតឲ្យមានជារូបរាងនៃកិច្ចជំនួបកំពូលនេះឡើងរីឯលោកអាបេវិញបានបញ្ជាក់ដែរថាប្រសិនបើកិច្ចជំនួបរវាងលោកជាមួយនឹងលោកស៊ីជីនពីងអាចធ្វើទៅបានមែននោះជប៉ុននឹងលើកឡើងផងដែរពីបញ្ហាចំនួនដែនទឹកនៅសមុទ្រចិនខាងកើតលោកបានបន្តដែរថាវាពិតជាសំណាងអាក្រក់ខ្លាំងណាស់ដែលទ្វារនៃកិច្ចចរចានៅតែមិនអាចបើកបានប៉ុន្តែយ៉ាងណាក៏ដោយជប៉ុនបានបង្កើតឲ្យមានបរិយាកាសអំណោយផលមួយធ្វើជាកូនសោចាក់បើកទ្វារដែលបិទជិតមួយនេះគូបញ្ជាក់ដែរថាការពិភាក្សាដោះស្រាយជម្លោះរវាងចិននិងជប៉ុនទីក្រុងតូក្យូបានស្នើសុំជាច្រើនលើកមកហើយប៉ុន្តែទីក្រុងប៉េកាំងហាក់ធ្វើប្រងើយកន្តើយនិងបន្តធ្វើឲ្យបញ្ហានៅតែជាប់គាំងដដែលកន្លងមកចិននិងជប៉ុនបានបញ្ចេញសាច់ដុំដាក់គ្នាទៅវិញទៅមកជាពិសេសគឺនៅតំបន់កោះជម្លោះសេនកាគូឬក៏ទីយូនៅក្នុងដែនសមុទ្រចិនខាងកើតដែលទាមទារកាន់កាប់ដោយភាគីទាំងពីរនៅពេលបច្ចុប្បន្នស្ថានភាពនៅតែផុយស្រួយដដែលសម្រាប់ប្រទេសទាំងពីរព្រោះមិនទាន់មានការបែងចែកច្បាស់លាស់នៅឡើយទេថានរណាជាម្ចាស់កម្មសិទ្ធិលើកោះខាងលើនិងដែនទឹកនៅតំបន់នោះដូច្នេះគេមិនទាន់ដឹងទេថាកិច្ចជំនួបកំពូលនៅពេលខាងមុខនេះអាចដោះស្រាយបញ្ហាជាប់គាំងនិងអាចធ្វើឲ្យចិនជប៉ុនមានទំនាក់ទំនងល្អនឹងគ្នាឬយ៉ាងណានោះទេកម្មវិធីព័
ព័ត៌មានឧបត្ថម្ភដោយទីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ EasyCom ជាផ្នែកមួយនៃសហគមន៍របស់អ្នកខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្ត Video FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ077 60 85 88 016 37 71 71ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកកំពុងតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានរបស់ Video FM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលនីតិហេតុការណ៍សំខាន់នៅក្នុងថ្ងៃនេះស្ដីពីលោកមឿនឈានរិទ្ធចងក្រងសិភៅណែនាំអំពីការយកព័ត៌មានស៊ើបអង្កេតដែលរៀបចំដោយខួនសុភ័ក្របន្ទាប់មកទៀតគឺជានីតិវិភាគព្រឹត្តិការណ៍អន្តរជាតិដែលនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិនៅក្នុងថ្ងៃនេះស្ដីពីអ្វីជាប្រធានបទសំខាន់ក្នុងកិច្ចជំនួបចិនជប៉ុននៅសប្តាហ៍ក្រោយដែលរៀបចំឡើងដោយពេញភេងចំណែកឯនីតិបទយកការថ្ងៃនេះនឹងនិយាយអំពីយុទ្ធនាការសម្អាតទីក្រុងបណ្ដុះស្មារតីប្រជាពលរដ្ឋដែលរៀបចំដោយលេងដេតនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មាននាងខ្ញុំនឹងសូមសង្ខេបជូនព័ត៌មានសំខាន់ឡើងវិញលោកអ្នកកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិ Video FM ហេតុការណ៍សំខាន់លោកមឿនឈានរិទ្ធអ្នកសារព័ត៌មានជើងចាស់និងបច្ចុប្បន្នជានាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មានបានចងក្រងសៀវភៅណែនាំអំពីការយកព័ត៌មានស៊ើបអង្កេតពិសេសការស៊ើបអង្កេតទាក់ទងនឹងគ្រោះថ្នាក់ចរាចរណ៍លោកមឿនឈានរិទ្ធអ្នករៀបរៀងសៀវភៅណែនាំអំពីការយកព័ត៌មានស៊ើបអង្កេតទាក់ទងទៅនឹងគ្រោះថ្នាក់ចរាចរណ៍នេះបានឲ្យដឹងថាសៀវភៅនេះមានសារៈសំខាន់សម្រាប់ការណែនាំដល់អ្នកសារព័ត៌មានទាក់ទងទៅនឹងការស៊ើបអង្កេតសៀវភៅណែនាំអំពីការយកព័ត៌មានស៊ើបអង្កេតគឺជាមគ្គុទ្ទេសក៍មួយសម្រាប់អ្នកសារព័ត៌មានបង្កើតជាគំនិតក្នុងការផលិតរឿងបែបស៊ើបអង្កេតជាពិសេសសៀវភៅនេះនឹងធ្វើឲ្យអ្នកសារព័ត៌មានការពារខ្លួនព្រោះព័ត៌មានស៊ើបអង្កេតនឹងមានការវាយបកត្រឡប់មកវិញពីអ្នកដែលទទួលបានការចោទប្រកាន់ដូច្នេះអ្នកសារព័ត៌មានត្រូវមានការប្រុងប្រយ័ត្នចំពោះការប្តឹងផ្តល់ឡើងតុលាការជាបន្តសូមស្ដាប់បទសម្ភាសន៍រវាងខួនសុភ័ក្រជាមួយនឹងលោកមឿនឈានរិទ្ធនាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មាននៅក្នុងនីតិហេតុការណ៍សំខាន់ដូចតទៅជំរាបសួរលោកមឿនឈានរិទ្ធបាទជំរាបសួរបាទខ្ញុំសូមបញ្ជាក់ឲ្យលោកនាងអ្នកស្ដាប់ថាលោកមឿនឈានរិទ្ធគឺជានាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មានលោកមឿនឈានរិទ្ធតាមខ្ញុំដឹងគឺលោកបានរៀបចំចងក្រងនៅសៀវភៅណែនាំមួយអំពីការយកព័ត៌មានស៊ើបអង្កេតអំពីការគ្រោះថ្នាក់ចរាចរណ៍ខ្ញុំចង់ដឹងតើមូលហេតុអ្វីបានជាលោកចងក្រងសៀវភៅមួយនេះនោះបាទតាមពិតទៅគឺសៀវភៅខ្ញុំនេះគឺជាសៀវភៅនិយាយអំពីជំនាញយកព័ត៌មានបែបស៊ើបអង្កេតទូទៅប៉ុន្តែដោយសារតែបញ្ហាគ្រោះថ្នាក់ចរាចរណ៍ត្រូវបានអង្គការសុខភាពពិភពលោកប្រកាសអាសន្នថាគឺជាបញ្ហាសុខភាពសាធារណៈដ៏ធ្ងន់ធ្ងរមួយដែលបណ្ដាលឲ្យមនុស្សស្លាប់ជាង5នាក់ក្នុងមួយថ្ងៃអញ្ចឹងហើយដោយសារតែអង្គការសុខភាពពិភពលោកសហការជាមួយនឹងគណៈកម្មការប្រតិបត្តិចរាចរណ៍ផ្លូវគោកសហការជាមួយនឹងវិទ្យាស្ថានខ្ញុំគឺវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មានយើងក៏បានរៀបចំការបណ្ដុះបណ្ដាលអ្នកសារព័ត៌មានជាបន្តបន្ទាប់ពីអំពីការយកព័ត៌មានសុវត្ថិភាពចរាចរណ៍អញ្ចឹងខ្ញុំគិតថាដើម្បីឲ្យអ្នកសារព័ត៌មាននឹងយកព័ត៌មានផ្នែកសុវត្ថិភាពចរាចរណ៍កាន់តែល្អប្រសើរគឺគាត់គួរតែយល់អំពីជំនាញផ្នែកស៊ើបអង្កេតហ្នឹងឲ្យបានល្អថែមទៀតព្រោះឲ្យព័ត៌មានដែលល្អគឺជាព័ត៌មានដែលស៊ើបអង្កេតនេះហើយយើងចង់ឲ្យគាត់កែប្រែពីការសរសេរព័ត៌មានគ្រោះថ្នាក់ចរាចរណ៍ទៅជាការសរសេរព័ត៌មានសុវត្ថិភាពចរាចរណ៍វិញព្រោះយើងដឹងហើយគឺថាអ្នកសារព័ត៌មានយើងបានរាយការណ៍ព័ត៌មានប្រចាំថ្ងៃប៉ុន្តែព័ត៌មានគាត់ភាគច្រើនគឺជាព័ត៌មានគ្រោះថ្នាក់ចរាចរណ៍ដោយសារតែយើងផ្ដោតតែសំណួរដូចជាមានរឿងអីកើតឡើងណាពាក់ព័ន្ធកើតឡើងនៅកន្លែងណាពេលណាតែមិនបានឆ្លើយឲ្យស៊ីជម្រៅថាតើហេតុអីបានជារឿងនឹងកើតឡើង
ឡើងនឹងសំណួរនេះគឺយើងមានតែជំនាញបែបផ្សេងគេទៅជាព័ត៌មានបែបផ្សេងគេនឹងយើងអាចធ្វើព័ត៌មានបានស៊ីជម្រៅជាងបាទលោកមឿនឈិនរិទ្ធតើអ្នកសារព័ត៌មាននឹងទទួលបាននៅសារៈប្រយោជន៍អ្វីបន្ថែមទៀតទេក្រៅអំពីការលើកឡើងរបស់លោកក្រោយពីអ្នកសារព័ត៌មានបានអានសិភៅរបស់លោកចុងក្រងនេះនោះបាទការយកព័ត៌មានបែបផ្សេងគេមានភាពស្មុគស្មាញបន្តិចប៉ុន្តែមិនមែនមានន័យថាអ្នកសារព័ត៌មានយើងមិនអាចធ្វើបានទេបន្ទាប់ពីអានសិភៅនេះហើយគឺគាត់អាចយល់ទី1ថាអាចធ្វើផែនការរឿងព្រោះខុសពីការផលិតធម្មតាដូចជាសរសេរដំណឹងបទយកការអីគឺថាយើងគ្រាន់តែត្រៀមសំណួរធម្មតាទេប៉ុន្តែការធ្វើព័ត៌មានបែបផ្សេងគឺយើងត្រូវធ្វើផែនការរឿងពីមុនការធ្វើផែនការរឿងនេះមានប្រយោជន៍ពីរយ៉ាងទី1ដើម្បីវាស់ស្ទង់ភាពស្មុគស្មាញនៃរឿងថាតើអ្នកសារព័ត៌មានយើងនឹងអាចធ្វើរឿងដែលគាត់ចង់ធ្វើហ្នឹងគាត់មានធនធានមានពេលវេលានិងថវិកាគ្រប់គ្រាន់ដើម្បីធ្វើដែរអត់រឿងផ្សេងគេខ្លះគឺត្រូវការចំណាយពេល1សប្តាហ៍2សប្តាហ៍1ខែឬក៏កន្លះឆ្នាំក៏មានដែរអញ្ចឹងការធ្វើផែនការរឿងនេះគឺទី1ដើម្បីវាស់ស្ទង់ពីលទ្ធភាពធនធានហើយនិងថវិកាដែលអង្គភាពសារព័ត៌មានមួយឬក៏អ្នកសារព័ត៌មានតែគាត់ធ្វើបានអត់ទី2ដើម្បីឲ្យអ្នកសារព័ត៌មានយើងនឹងអាចត្រៀមការពារខ្លួនព្រោះយើងដឹងហើយពេលដែលយើងប្រើពាក្យថាព័ត៌មានស៊ើបអង្កេតគឺជារឿងដែលវែកស្វែងរកនៅការពិតព័ត៌មានដែលលាតត្រដាងនៅកំហុសឆ្គងណាមួយអញ្ចឹងបើសិនយើងសរសេរអ្វីដែលជាការចោទប្រកាន់ទៅលើបុគ្គលណាម្នាក់ចាក់ទងនឹងកំហុសឆ្គងអីហ្នឹងគឺគេអាចនិយាយបកមកយើងវិញអញ្ចឹងយើងធ្វើផែនការនេះដើម្បីឲ្យយើងដឹងថាតើយើងមានភ័ស្តុតាងយើងអាចរកភ័ស្តុតាងគ្រប់គ្រាន់ដើម្បីការពារខ្លួនយើងអត់បើសិនយើងផលិតព័ត៌មានហើយត្រូវគេវិបកមកវិញអានឹងរឿងសំខាន់ជាងសិភៅនេះក៏យល់ប្រាប់អ្នកសារព័ត៌មានយើងរបៀបធ្វើផែនការរឿងតាំងពីយើងផ្ដើមកំណត់ដំបូងតើប្រធានបទនៃពីព័ត៌មានផ្សេងគេហ្នឹងយើងផ្ដោតលើអីខ្លះទី2តើជំហានអ្វីខ្លះដែលយើងត្រូវឆ្លងកាត់ក្នុងការប្រមូលព័ត៌មានសម្រាប់អត្ថបទបែបផ្សេងគេហើយក្រោយគឺយើងបានណែនាំអំពីរបៀបសរសេរព្រោះយើងដឹងហើយគឺដើម្បីធ្វើព័ត៌មានផ្សេងគេគឺវាជាការពិបាកជារឿងធម្មតាដែលថាយើងសរសេរយើងវែងដូចជាបើសិនជាយើងនិយាយពីអត្ថបទវិញអាចមានអត្ថបទខ្លះរហូតដល់ទៅ10ទំព័រអញ្ចឹងបើទំព័រកសែត2ទំព័រពេញកសែតធំៗអញ្ចឹងគឺគេអ្នកអានខ្លះគាត់មិនអាចអានចប់ទេតែបើសិនយើងមានជំនាញសរសេរបែបផ្សេងគេហ្នឹងគឺថាយើងអាចសរសេរដូចជារឿងនិទានអញ្ចឹងដូចជារឿងប្រឡំយកអញ្ចឹងគឺអាចអស់ទាញឲ្យសាធារណជនឲ្យអ្នកអានអ្នកស្ដាប់អ្នកទស្សនាហ្នឹងតាមដានរឿងរហូតដល់ចប់លោកមឿនជិនរិទ្ធតើនៅក្នុងសភៅរបស់លោកមានដាក់នៅការណែនាំក៏ដូចជាបង្ហាញអំពីក្រមសីលធម៌របស់អ្នកសារព័ត៌មាននៅក្នុងការចុះយកព័ត៌មានគ្រោះថ្នាក់ចរាចរណ៍ដែរឬទេបាទតាមពិតដូចខ្ញុំជំរាបជូនពីដើមអញ្ចឹងសភៅនេះគ្រាន់តែជាសភៅទូទៅនិយាយអំពីព័ត៌មានបែបផ្សេងគេប៉ុន្តែក៏យើងបានបញ្ចូលនៅក្រមសីលធម៌វិជ្ជាជីវៈតើត្រូវធ្វើយ៉ាងម៉េចពេលយើងធ្វើព័ត៌មានបែបផ្សេងគេយើងបានបញ្ចូលអំពីបញ្ហាផ្លូវច្បាប់តើយើងសរសេរព័ត៌មានហ្នឹងតើយើងត្រូវអាចការពារខ្លួនយ៉ាងម៉េចបើសិនត្រូវគេប្តឹងពីបទបរិហាទេបទផ្សាយព័ត៌មានមិនពិតឬក៏ពីបទញុះញង់ជាដើមបាទអញ្ចឹងតើសភៅនេះលោកផលិតឡើងដើម្បីដាក់លក់ឬក៏យ៉ាងណាបាទតាមពិតសភៅនេះគឺជាសភៅដែលអង្គការផេតកម្ពុជាបានជួយឧបត្ថម្ភបោះពុម្ពអញ្ចឹងយើងរកមកយើងបានចែកចាយចំពោះអ្នកសារព័ត៌មានយើងដែលមិនគិតថ្លៃទេយើងតាមពិតយើងបោះពុម្ពមានកម្រិតហ៊ានដំបូងយើងបោះពុម្ពទៅបាន500ច្បាប់ទេអញ្ចឹងបើសិនជាមានមូលនិធិដែលគេអាចជួយបោះពុម្ពបន្ថែមយើងនឹងបោះពុម្ពបន្តទៀតបាទកាលពីថ្ងៃម្សិលមិញឃើញថាលោកមឿនឈិនរិទ្ធនិងក្រុមការងារក៏បានជួបពិភាក្សាជាផ្ដល់នៅសភៅនេះជូនអាដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានផងដែរតើនៅក្នុងជំនុំនោះអាដាមយកចំណានណាចំពោះសភៅដែលលោកឆ្លងក្រោយនេះបាទ
បាទគឺយើងបានទទួលនៅដំបូន្មានក៏ដូចជាអនុសាសន៍ល្អពីច្រើនអំពីអាដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានហើយជាពិសេសអាដាមបានលើកឡើងផ្ទាល់អំពីការផលិតព័ត៌មានទាក់ទងនឹងសុវត្ថិភាពចរាចរណ៍ដែលអាដាមបានបញ្យល់ថាអ្នកសារព័ត៌មានគឺយើងគួរតែផលិតរឿងដែលស៊ីជម្រៅដោយភាសាអង់គ្លេសគេប្រើពាក្យថា beyond the road crashes គឺថាយើងសរសេរលើសពីគ្រោះថ្នាក់ទៅទៀតអញ្ចឹងព័ត៌មានដែលយើងផលិតកន្លងមកគឺមិនមែនជាលក្ខណៈបែបផ្សេងគេទេនោះគឺយើងផលិតរឿងពេលហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍កើតឡើងនៅណារងគ្រោះអីកើតឡើងនៅកន្លែងណាយានយន្តអីពាក់ព័ន្ធចប់ហើយប៉ុន្តែយើងចង់តាមដានរឿងតទៅទៀតបន្ទាប់ពីគ្រោះថ្នាក់ចរាចរណ៍ហើយបន្ទាប់ពីឪពុកម្ដាយខ្ញុំគ្រួសារមួយគាត់ស្លាប់ទៅដោយសារគ្រោះថ្នាក់ចរាចរណ៍តើមានផលប៉ះពាល់អីខ្លះផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចផលប៉ះពាល់ផ្នែកសង្គមផលប៉ះពាល់ផ្នែកសុខាភិបាលអញ្ចឹងយើងផលប៉ះពាល់ផ្នែកអារម្មណ៍អញ្ចឹងយើងអាដាមរដ្ឋមន្ត្រីគាត់បានឲ្យអនុសាសន៍យើងផ្ដល់ដំបូន្មានដល់អ្នកសារព័ត៌មានឲ្យមើលពីជំរឿនទៅលើជ្រុងផ្សេងៗទៀតនៃគ្រោះថ្នាក់ចរាចរណ៍បាទសូមថ្លែងអំណរគុណលោកមឿនជានិរិទ្ធនាយកវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាផ្នែកសារព័ត៌មានដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុ UFM នៅក្នុងនីតិហេតុការណ៍សំខាន់ដែលចាប់ផ្សាយនៅលើថ្ងៃនេះសូមអរគុណនិងសូមគោរពលាលោកបាទអរគុណចាអរគុណសុភ័ក្រដែលបានរៀបចំនីតិហេតុការណ៍សំខាន់នៅក្នុងថ្ងៃនេះស្ដីអំពីលោកមឿនជានិរិទ្ធចងក្រងសៀវភៅណែនាំអំពីការយកព័ត៌មានស៊ើបអង្កេតបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំបញ្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VO FM ព័ត៌មានឈានមុខវិទ្យុខ្មែរអន្តរជាតិ VO FM នីតិវិភាគព្រឹត្តិការណ៍អន្តរជាតិនៅក្នុងនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះគឺមានបទសម្ភាសន៍រវាងពេញភេងជាមួយនឹងលោកសុកទូចអ្នកតាមដានស្ថានភាពនយោបាយនិងជាអ្នកវិភាគមួយរូបនៅក្នុងប្រទេសកម្ពុជាតាក់ទងទៅនឹងគម្រោងជួបគ្នារវាងចិននិងជប៉ុននៅសប្តាហ៍ក្រោយការចុះផ្សាយនៅតាមបណ្ដាញសារព័ត៌មានអន្តរជាតិបានឲ្យដឹងថាមេដឹកនាំកម្ពុជារបស់ចិនលោកស៊ីជីនពីងនិងមេដឹកនាំកម្ពុជារបស់ជប៉ុនលោកស៊ីនហ្សូអាបេគ្រោងនឹងជួបគ្នានៅសប្តាហ៍ក្រោយដើម្បីដោះស្រាយបញ្ហាជាប់គាំងមួយចំនួនកិច្ចជំនួបកម្ពុជានេះធ្វើឡើងបន្ទាប់ពីចិននិងជប៉ុនមានជម្លោះរ៉ាំរ៉ៃជាមួយគ្នាជាពិសេសរឿងដែនកោះក្នុងសមុទ្រចិនខាងកើតតើកិច្ចប្រជុំនេះអាចនឹងប្រព្រឹត្តទៅបានដោយរលូនដែរឬទេតើអ្វីដែលជាប្រធានបទសំខាន់ត្រូវលើកយកមកពិភាក្សានៅក្នុងកិច្ចប្រជុំនាសប្តាហ៍ក្រោយដើម្បីជ្រាបពីព័ត៌មាននេះបន្ថែមជាបន្តសូមប្រិយមិត្តទាំងអស់ស្ដាប់បទសម្ភាសន៍រវាងពេញភេងជាមួយនឹងលោកសុកទូចនៅក្នុងនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិដូចតទៅបាទសូមជម្រាបសួរលោកសុកទូចបាទជំរាបសួរបាទខ្ញុំសូមបញ្ជាក់មិនស្ដាប់ថាលោកសុកទូចគឺជាអ្នកតាមដានស្ថានភាពនយោបាយនិងជាអ្នកវិភាគមួយរូបនៅក្នុងប្រទេសកម្ពុជាបាទលោកសុកទូចបើតាមការចុះផ្សាយរបស់បណ្ដាញសារព័ត៌មានអន្តរជាតិបានដឹងថាមេដឹកនាំកម្ពុជារបស់ចិនលោកស៊ីជីនពីងនិងមេដឹកនាំកម្ពុជារបស់ជប៉ុនគឺលោកស៊ិនស៊ូអាបេបាទក្រុងជួបគ្នានៅសប្តាហ៍ក្រោយនេះគឺនៅក្រៅកិច្ចប្រជុំអេប៉ិចមួយដែលភាគីទាំងពីរជួបគ្នានេះគឺជារឿងមួយដែលកម្រកើតឡើងព្រោះថាភាគីទាំងពីរបានមានចំនួនជាមួយគ្នាជាច្រើនឆ្នាំមកហើយបាទជាពិសេសនោះគឺចាប់តាំងពីមានភាពតានតឹងនៅដែនសមុទ្រចិនខាងកើតបាទជាការយល់ឃើញរបស់លោកសុកទូចតើកិច្ចប្រជុំនោះកម្ពុជានេះអាចប្រព្រឹត្តទៅបានដោយរលូនដែរឬទេបាទយើងមើលទស្សនវិជ្ជានេះ3ទី1យើងមើលសក្តានុពលសេដ្ឋកិច្ចទី2យើងមើលទស្សនវិជ្ជាចំនួនទី3យើងមើលអំពីកម្ដៅពិភពលោកបើយើងនិយាយអំពីចំនួនគ្នាប្រទេសទាំងពីរនេះចំនួនគឺយូរយារណាស់មកហើយតាំងតែងមែនតើនៅពេលចុងក្រោយពីបញ្ហាសមុទ្រចិនខាងកើតដែលតាក់ទងទៅនឹងចំនួនកោះសានកាគុឬចិនហៅថាកោះទាវយូនេះម្នាក់ប្រកាន់ជំហរថាជារបស់ខ្លួនរៀងខ្លួនជប៉ុនថាគេកាន់កាប់យូរណាស់មកហើយនៅក្នុងសង្គ្រាមលោកលើកទី2ក៏គេធ្លាប់សាកអាវុធនៅលើកោះហ្នឹងប៉ុន្តែมันមានចិនចេញមុខទេហើយចិនថាជារបស់ខ្លួនដោយសារសំអាងទៅលើដូនតាប្រវត្តិសាស្ត្រជារបស់ខ្លួនអញ្ចឹងឃើញចំនួននេះឈានរហូតដល់ជប៉ុនចាប់ផ្ដើមបង្កើនកម្លាំងកងទ័ពដើម្បីអនុម័តច្បាប់ថ្មីនៅក្នុងរដ្ឋសភាឲ្យមានទ័ពស្វ័យការពារប្រទេសរបស់ខ្លួនដែលយើងដឹងហើយថាជប៉ុនក្រោយពីសង្គ្រាមលោកទី2ក្រោយពីចាញ់សង្គ្រាមជប៉ុនមិនអាចបង្កើតកងទ័ពបានទេអញ្ចឹងជប៉ុន
សុំទៅសភាដើម្បីរៀបចំចំណុចហ្នឹងដើម្បីទប់ទល់ទៅនឹងកេរខាងជើងផងទប់ទល់ទៅនឹងការឈ្លានពានរបស់មហាអំណាចប៉ុន្តែបើយើងទៅមើលសេដ្ឋកិច្ចវិញកាលណាយើងក៏លេចទៅមើលសេដ្ឋកិច្ចវិញប្រទេសពីរនេះគឺជាប្រទេសដែលមានសក្តានុពលធំបំផុតនៅក្នុងសេដ្ឋកិច្ចដែលមានអំណាចសេដ្ឋកិច្ចយើងឃើញហើយថាជប៉ុនធ្លាប់ទី2ចិនធ្លាប់ទី3ឥឡូវនេះចិនឡើងមកដល់ទី2ជប៉ុនទី3បាទសក្តានុពលសេដ្ឋកិច្ចនេះដែលអាចគ្របដណ្ដប់នៅលើពិភពលោកបើសិនជាមហាអំណាចនេះប៉ះគ្នាអ្នកដែលខាតគឺខាតពីអ្នកនឹងអត់មានអ្នកណាខាតទេអញ្ចឹងយើងឃើញហើយសង្គ្រាមសតវត្សទី21មិនអាចរកផលចំណេញបានទេដោយសារបច្ចេកទេសនៃការប្រយុទ្ធនោះមានកម្រិតទំនើបខ្ពស់មែនទែនគឺថាចិនខ្លាំងក៏មិនប្រកបគឺថាជប៉ុនខ្សោយក៏មិនប្រកបដែរពេលណាប៉ះគ្នាយើងឃើញហើយទោះបីជាសហរដ្ឋអាមេរិកដែលជាប្រទេសមានកម្លាំងខ្លាំងខាងយោធាទៅធ្វើសង្គ្រាមនៅអាហ្គានីស្ថានសង្គ្រាមនៅអ៊ីរ៉ាក់មកដល់នេះយើងមិនឃើញមានអ្នកឈ្នះមានអ្នកចាញ់ទេឃើញតែអ្នករងទុក្ខនឹងឃើញវិនិច្ឆ័យអ្នកណាខ្លាំងទៅវិនិច្ឆ័យតិចទៅអ្នកខ្សោយទៅវិនិច្ឆ័យកាន់តែខ្លាំងទៅបាទតែទាំងអស់ហ្នឹងហើយដែលធ្វើឲ្យចិននិងជប៉ុនត្រូវតែក៏លេខទៅមើលរូបមន្តក៏លេខទៅមើលទស្សនវិជ្ជាដែលកើតមានឡើងនៅក្នុងពិភពលោកអញ្ចឹងបើសិនជាមហាអំណាចពីរនេះបុកគ្នាដែលធ្វើឲ្យផលចំណេញគឺរុស្ស៊ីនិងសហរដ្ឋអាមេរិកប្រេស៊ីលឥណ្ឌានោះទៅវិញទេអញ្ចឹងគួរតែរកដំណោះស្រាយយើងឃើញថាឈានទៅរកដំណោះស្រាយខាងនយោបាយចំណុចទី3យើងឃើញគោលការណ៍នៃបករបស់ប្រទេសចិនគេមានគោលការណ៍បកមួយបកកុម្មុយនីសរបស់ចិនហ្នឹងគឺកើតនៅឆ្នាំ1920ហើយវានឹងគោលការណ៍មាគ៌ារបស់បកគេចាប់ដើមពង្រីកសេដ្ឋកិច្ចរហូតដល់ឆ្នាំ2020គេមិនធ្វើសង្គ្រាមទេអញ្ចឹងចិនខំដោះដូរគ្រប់បែបយ៉ាងដើម្បីមិនឲ្យប៉ះពាល់សង្គ្រាមទេព្រោះគេមានគោលការណ៍គេច្បាស់លាស់ណាស់នៅក្នុងការធ្វើដំណើរទៅតាមទាំងសេដ្ឋកិច្ចទាំងនយោបាយការបរទេសក៏ដូចការរៀបចំនយោបាយទីក្នុងរបស់គេអញ្ចឹងទស្សនវិជ្ជាទាំងអស់នេះយើងឃើញថាចិននិងជប៉ុននឹងឈានរកដំណោះស្រាយដោយមិនប្រើប្រាស់កម្លាំងធ្វើជាដំណោះស្រាយទេពីព្រោះបើយើងទៅខ្ញុំបានទៅដល់កោះសាន់កាគុឬកោះទាវយូហ្នឹងគឺជាហាក់ដូចជាដុំថ្មមួយអណ្ដែតនៅលើសមុទ្រចឹងគ្មានឈើអីដុះទេមានតែស្មៅហើយយើងដឹងថាមានធនធានធម្មជាតិពុះសុកគេឲ្យតម្លៃណាស់តែមួយចំអាមគេមិនឲ្យបាត់ទេខុសពីយើង1មីលីម៉ែត្រមិនឲ្យបាត់ប៉ុន្តែបាត់រាប់គីឡូសុកគេគឺអត់ចឹងទេគេគឺគេធ្វើអ្វីៗដើម្បីពុះប្រហែលជប៉ុនបានទិញប្រជុំកោះហ្នឹងមកដាក់ជាសម្បត្តិរដ្ឋទោះបីពីដើមនោះសម្បត្តិឯកជនដែរតែគេដាក់ជាសម្បត្តិរដ្ឋដែលធ្វើឲ្យចិនភ្ញាក់ផ្អើលហើយចិនមានការមិនសប្បាយចិត្តទៅលើទង្វើរបស់ជប៉ុនហ្នឹងហើយចំណុចមួយទៀតដែលជារឿងប្រឈមហ្នឹងគឺរឿងសង្គ្រាមលើលោកទី2ហ្នឹងជប៉ុនបានទៅប្រើប្រាស់ឧក្រិដ្ឋកម្មការរំលោភផ្លូវភេទរបស់ប្រជាជនចិនហ្នឹងហើយរាល់អ្នកកាន់អំណាចរបស់ប្រទេសជប៉ុនហ្នឹងច្រើនតែទៅគោរពវិញ្ញាណក្ខន្ធបុព្វបុរសរបស់ប្រទេសជប៉ុនហ្នឹងបាទលោកអាបេហ្នឹងក៏ជាតិនិយមដែរអញ្ចឹងទេយើងឃើញមានបញ្ហាប្រឈមជាមួយចិននិងកូរ៉េខាងត្បូងហ្នឹងនៅតែមិនគោរពទៅវិញ្ញាណក្ខន្ធដែលអ្នកបានស្លាប់ទៅដោយសារបុព្វហេតុជប៉ុនថាជាវីរៈជនគេឯប្រទេសចិននិងប្រទេសកូរ៉េខាងត្បូងគេចាត់ថាពួកហ្នឹងជាពួកហ្វាស៊ីសអញ្ចឹងបាទដូច្នេះបើសិនណាជាកិច្ចជួបគ្នានេះគ្រូនឹងកាត់ឡើងហើយតើសូមលោកមនិតជួយបញ្ជាក់បន្តិចថាតើអ្វីជាប្រធានបទដ៏សំខាន់នៅក្នុងការជួបពិភាក្សានេះបាទយើងឃើញប្រទេសអេប៉ិចគឺប្រទេសហ្នឹងគឺមានសក្តានុពលខ្លាំងណាស់អាស៊ីប៉ាស៊ីហ្វិកហ្នឹងគឺយើងឃើញមានចិននិងជប៉ុននឹងតែម្ដងខ្ញុំជឿជាក់ថាផ្ដោតចំណុច3តាមតែការគិតទី1គឺមិនប្រើប្រាស់កម្លាំងទី2បញ្ហាផ្លូវសមុទ្រហ្នឹងជាផ្លូវសម្រាប់ធ្វើដំណើរការពីព្រោះចិនចាប់ផ្ដើមពង្រីកឥទ្ធិពលរបស់ខ្លួនធ្វើឲ្យមានផលប៉ះពាល់ទៅលើដំណើរការនៅក្នុងផ្លូវ
គមនាគមន៍តាមសមុទ្រនឹងហើយទីមួយទៀតគឺបញ្ហាសេដ្ឋកិច្ចនឹងធំបាទសេដ្ឋកិច្ចនឹងគឺជាដង្ហើមដែលគេចាត់ទុកតាមអ្នកនិទាសកាលពី40ឆ្នាំមុននៅក្នុងប្រទេសអឺរ៉ុបជាពិសេសការខ្ញុំទៅរៀននៅរុស្ស៊ីហ្នឹងគឺគេចាត់ថាសតវត្សនេះគឺជាសតវត្សអាស៊ីពីព្រោះអញ្ចឹងទេអាស៊ីពីរនេះខ្លាធំពីរនេះនឹងចាប់ដៃគ្នាដើម្បីបង្កើនសក្តានុពលទប់ទល់ទៅនឹងការរីកចម្រើនរបស់អឺរ៉ុបនិងអាមេរិកពីព្រោះតាមដែលគេនិទាសកាលពី40ឆ្នាំមុនហ្នឹងគេថាសតវត្សនេះដល់សតវត្សអាស៊ីហើយបាទពីដើមមកគឺកើតឡើងនៅអាហ្វ្រិកមនុស្សដែលកកើតគេមុនគេបំផុតនៅលើពិភពលោកហ្នឹងគឺអាហ្វ្រិកនៅអេត្យូពីគឺយើងក្រោយមកយើងឃើញមានអ៊ីស៊ីបអីនឹងរីកចម្រើនហ្នឹងគឺអាហ្វ្រិកហ្នឹងហើយចុងក្រោយមកអឺរ៉ុបទៅដល់អាមេរិកឥឡូវនេះមកដល់សតវត្សអាស៊ីវិញហើយបាទអញ្ចឹងតើកិច្ចទំនាក់ទំនងទាំងអស់នេះតើអាចសង្ឃឹមជោគជ័យច្រើននេះជប៉ុននិងចិនអាចចាប់ដៃគ្នាដោយជោគជ័យទេបាទមើលទៅធម្មតាមហាអំណាចគេមិនដែលចាប់ដៃអោបដូចយើងប្រទេសតូចតាចអោបណាអោបកាប់បុកទេបាទគេសិតតែរឿងផលប្រយោជន៍ខ្ញុំជឿជាក់ថាគេនឹងដោះស្រាយឲ្យគេទៅលាក់ដៃរហូតដល់ទៅបាត់បង់ស្អីមួយហ្នឹងគឺអត់ទេអត់អាចបានទេប្រទេសមហាអំណាចតែងតែគិតផលប្រយោជន៍រៀងខ្លួនបាទដូច្នេះលោកមនិតបាទសូមបញ្ជាក់ទៅតើនេះគឺជាយន្តការថ្មីឬមួយក៏យ៉ាងណាដែរបាទមិនមែនជាយន្តការថ្មីទេជាការពិតណាស់ប្រទេសមហាអំណាចគេតែងតែកាលណាសភាពការមួយតានតឹងដល់ចំណុចកំពូលហើយគេប្រើប្រាស់នយោបាយការទូតពីព្រោះគេមិនអាចប្រើប្រាស់កម្លាំងទេកាលណាប្រើប្រាស់កម្លាំងណាមួយវាទៅជាសង្គ្រាមលោកហើយផលប្រយោជន៍វាជាឱកាសឥឡូវនេះយើងឃើញហើយពីដើមមានប៉ូល2គឺសហភាពសូវៀតនិងសហរដ្ឋអាមេរិកចុងក្រោយមកមានប៉ូល1គឺសហរដ្ឋអាមេរិកដល់ឥឡូវនេះមានប៉ូលដល់ទៅ5ដែលមហាអំណាចបាត់បង់សណ្ដាប់ធ្នាប់មានប៉ូលចិនប៉ូលរុស្ស៊ីប៉ូលអាមេរិកប៉ូលសហគមន៍អឺរ៉ុបប៉ូលឡាទីនស្គីអាមេរិកកាំងប៉ូលទាំងអស់នេះគឺសុទ្ធតែជាប៉ូលធំសម្រាប់ប្រកួតប្រជែងគ្នាហើយបើសិនជាជប៉ុននិងចិនមានគំនិតប្រកួតប្រជែងខាងកម្លាំងបាយជឿជាក់ថាប្រទេសពីរនេះនឹងបាត់ប៉ូលនៅក្នុងពិភពលោកពីព្រោះឥឡូវនេះបើនិយាយពីសេដ្ឋកិច្ចប៉ូល2នេះដើរតួលេខ2និងលេខ3បើនិយាយពីអាវុធប៉ូលប្រទេសចិននៅប្រទេសដំណាក់កាលទី3ទេទី3ប៉ុន្តែជប៉ុនទោះបីជាប្រទេសមិនមាននុយក្លេអ៊ែរក៏ដោយប៉ុន្តែជប៉ុនអាចផលិតនុយក្លេអ៊ែរតែរយៈពេល1ខែអាចដល់ទៅបាន30ទៅ40ដើមដូច្នេះมันសំខាន់ថាអត់មាននុយក្លេអ៊ែរព្រោះជប៉ុនមានមូលដ្ឋានគ្រប់គ្រាន់ក្នុងការផលិតអាវុធនុយក្លេអ៊ែរហ្នឹងបាទសូមឲ្យលោកសុកទូជួយបញ្ជាក់បន្តិចទៀតថាបើសិនណាជាចិននិងជប៉ុនអាចចាប់ដៃគ្នាបានតើផលវិជ្ជមានរវាងប្រទេសទាំងពីរនៅក្នុងការវិលលោកទៅឆាកអឺរ៉ុបនោះនឹងយ៉ាងណាដែរទៅបាទប្រទេសពីរនេះគ្រាន់តែដោះស្រាយបញ្ហានយោបាយតែមិនចាប់ដៃគ្នាទេពីព្រោះផលប្រយោជន៍ពីរនៅលើផ្លូវតែមួយមានន័យថាផលប្រយោជន៍ពីរនៅលើផ្លូវតែមួយយើងដឹងហើយថាជប៉ុនរស់នៅក្រោមទីផ្សាររបស់អាមេរិករាល់ផលិតផលរបស់ជប៉ុនទៅចេញទៅអាមេរិកនិងជប៉ុនគឺជាដៃគូយ៉ាងសំខាន់ក្នុងការគេហៅថាក្នុងការអភិវឌ្ឍសេដ្ឋកិច្ចរបស់ជប៉ុនហើយជប៉ុនមិនអាចចាប់ចិនក្នុងនាមជាដៃគូសិក្សាបានទេពីព្រោះចិនថ្ងៃនេះខុសពីថ្ងៃស្អែកប្លែកពីថ្ងៃម្សិលបាទសូមអរគុណលោកសុកទូចដែលបានផ្ដល់កិត្តិយសចូលរួមនៅក្នុងនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិរបស់វិទ្យុ VOFM នៅក្នុងថ្ងៃនេះបាទសូមអរគុណសូមជម្រាបលាបាទចាសអរគុណពេញដែលបានរៀបចំនីតិវិភាគព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះស្ដីពីអ្វីជាប្រធានបទសំខាន់ក្នុងកិច្ចជំនួបចិនជប៉ុននៅសប្តាហ៍ក្រោយព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង1រសៀលពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានឈានមុខបទយកការដើម្បីសម្អាតទីក្រុងឲ្យមានសោភ័ណភាពស្អាតក្រោយពីពិធីបុណ្យអុំទូកអកអំបុកនិងសំពះព្រះខែរយៈពេល3ថ្ងៃក្រុមយុវជនស្ម័គ្រចិត្តរាប់រយនាក់នៅព្រឹកថ្ងៃទី8ខែវិច្ឆិកានេះបានចូលរួមធ្វើយុទ្ធនាការជួយបោសសម្អាតដើររើសសម្រាមដោយសហការជាមួយកម្លាំងមន្ទីរសាធារណការនិងក្រុមហ៊ុនស៊ីនទ្រីការធ្វើយុទ្ធនាការនេះគឺធ្វើឡើងដើម្បីឆ្លើយតបបញ្ហាសម្រាមបន្ទាប់ពីបិទបញ្ចប់ព្រះរាជពិធីបុណ្យអុំទូកដែលមានអ្នកចូលរួមជាង1លាននាក់នៅថ្ងៃចុងក្រោយនេះ
កម្មវិធីនេះធ្វើឡើងក្រោមការប្រកាសរបស់សាលារាជធានីភ្នំពេញថាក្រោយពីចប់ពិធីថ្ងៃទី3នៃព្រះរាជពិធីបុណ្យអុំទូកអកអំបុកនិងសំពះព្រះខែកម្លាំងបោះសម្អាតរបស់មន្ទីរសាធារណការចំនួន240នាក់និងក្រុមហ៊ុនស៊ីនទ្រីចំនួន570នាក់បានបោះសម្អាតសម្រាមគ្រប់ទីតាំងលើសួនច្បារដងផ្លូវនិងទីតាំងផ្សេងៗនៃតំបន់កំសាន្តមួយចំនួនចាប់ពីម៉ោង 12:30 នាទីយប់ដល់ម៉ោង 8 ព្រឹកនាថ្ងៃទី8 ខែវិច្ឆិកានេះតែយុទ្ធនាការនេះផ្ដល់ផលប្រយោជន៍អ្វីខ្លះសម្រាប់ទីក្រុងជាបន្តសូមស្ដាប់បទយកការដែលរៀបចំដោយលេងដេតទីក្រុងគឺជាមុខមាត់ប្រទេសទីក្រុងជាផលិតផលទេសចរមួយយ៉ាងសំខាន់សម្រាប់ប្រទេសនីមួយៗសោភ័ណភាពទីក្រុងធ្វើឲ្យអ្នកទេសចរជាតិនិងអន្តរជាតិរីករាយនឹងចូលចិត្តទស្សនាដើម្បីឲ្យទីក្រុងស្អាតនិងមានសោភ័ណភាពស្រស់បំព្រងនោះយើងជាប្រជាពលរដ្ឋត្រូវចូលរួមថែរក្សាទីក្រុងគ្រប់គ្នាដោយមិនចោលសម្រាមរាយប៉ាយតាមទីសាធារណៈមានសួនច្បារតាមដងផ្លូវនិងកន្លែងកម្សាន្តផ្សេងៗជាដើមក្រោយពិធីបុណ្យអុំទូកអកអំបុកសំពះព្រះខែរយៈពេល3ថ្ងៃបានបិទបញ្ចប់គេសង្កេតឃើញមានកាកសំណល់សម្រាមផ្សេងៗរាយប៉ាយនៅពាសពេញតាមដងផ្លូវទីសួនច្បារតាមមាត់ទន្លេនិងកន្លែងកម្សាន្តរបស់ប្រជាពលរដ្ឋក្រោមការដឹកនាំសហការរបស់សាលារាជធានីភ្នំពេញជាមួយក្រសួងទេសចរក្រមយុវជនសហភាពសហព័ន្ធយុវជនកម្ពុជានិងយុវជនកាយរិទ្ធរាប់រយនាក់និងមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាជប៉ុនហៅកាត់ថា CJCC នៅព្រឹកថ្ងៃទី8ខែវិច្ឆិកានេះបានបង្កើតកម្មវិធីធ្វើយុទ្ធនាការដើរសម្រាមតាមផ្លូវតំបន់ទេសចរសំខាន់ៗមួយចំនួនដូចជាតាមផ្លូវរមណីយដ្ឋានវត្តភ្នំនិងតាមដងផ្លូវមាត់ទន្លេជាដើមយុវជនស្ម័គ្រចិត្តដែលបានចូលរួមនៅក្នុងកម្មវិធីយុទ្ធនាការសម្អាតទីក្រុងមកពីក្រសួងទេសចរសម្អាតនៅទីតាំងវត្តភ្នំនោះគឺយុវនារីថាវីបានឲ្យដឹងថាដើម្បីឲ្យទីក្រុងស្អាតខ្លួនបានស្ម័គ្រចិត្តចូលរួមក្នុងយុទ្ធនាការសម្អាតទីក្រុងបន្ទាប់ពីបញ្ចប់ពិធីបុណ្យអុំទូកចានិយាយទៅយើងធ្វើយុទ្ធនាការរត់សម្រាមនេះគឺដើម្បីចង់និយាយថាយើងចង់សម្អាតទីក្រុងនៅពេលដែលក្រោយពេលបុណ្យអុំទូកហើយបងហើយដោយសារយើងគិតថាក្នុងអំឡុងពេលពិធីបុណ្យអុំទូកហ្នឹងគឺមានប្រជាជនគាត់មកពីតាមខេត្តហ្នឹងគាត់ឡើងមកលេងទីក្រុងច្រើនអញ្ចឹងបន្ទាប់ពីហ្នឹងមកគឺយើងចង់ធ្វើការសម្អាតទីក្រុងដើម្បីឲ្យទីក្រុងយើងមានសោភ័ណភាពស្អាតហើយយើងសម្អាតនៅតាមតំបន់ដែលដូចថាមានភ្ញៀវទេសចរគាត់ទៅលេងច្រើនដូចជាយើងបានបែងចែកតំបន់យើងនៅវត្តភ្នំនៅមុខវាំងនៅម្ដុំមានឯករាជ្យហើយនឹងម្ដុំសួនច្បារចិត្តកោះពេជ្របងចាក្លារិកសាពួកខ្ញុំនិយាយទៅការធ្វើហ្នឹងគឺយើងសហការមួយខាងក្រសួងទេសចរ CJCC ហើយនឹងខាងសហភាពសហព័ន្ធយុវជនកម្ពុជាចាខ្ញុំមកពីខាងក្រសួងទេសចរមិនខុសគ្នាដែរយុវជនតុយសុកណេងមកពីវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាកំពុងរើសសម្រាមរាយប៉ាយនារមណីយដ្ឋានវត្តភ្នំដែរនោះបានស្រដីទាំងទឹកមុខអ៊ីនព្រានថាបាទខ្ញុំដល់យុទ្ធនាការនេះដោយមានការចូលរួមផង CJCC និងបណ្ដាញផ្សេងៗទៀតដោយយើងធ្វើយុទ្ធនាការនេះដើម្បីសម្អាតទីក្រុងរបស់យើងក្រោយពីពិធីបុណ្យអុំទូកសំពះព្រះខែហើយបាទមានអ្នកចូលរួមច្រើនពីយុវជនយើងដូចជាសាលាផ្សេងៗដូចសាលាតិចណូសាលា TTI ខ្ញុំក្រុមទី4ហ្នឹងចាប់ផ្ដើមពីវត្តភ្នំទៅរហូតយុវនារីមកពីវិទ្យាស្ថានជាតិពាណិជ្ជសាស្ត្របានឲ្យដឹងថាការចូលរួមក្នុងយុទ្ធនាការនេះគឺដើម្បីឲ្យយុវជនស្ម័គ្រចិត្តដែលមកពីបណ្ដាសាកលវិទ្យាល័យផ្សេងៗដើម្បីបណ្ដុះស្មារតីនិងបញ្ជ្រាបការយល់ដឹងអំពីការសម្អាតទីក្រុងក្រោយបុណ្យអុំទូកអញ្ចឹងវាមានសម្រាប់យ៉ាងច្រើនអញ្ចឹងគេបង្កើតកម្មវិធីនេះឲ្យយុវជនស្ម័គ្រចិត្តបណ្ដាវិទ្យាស្ថានឬក៏សាកលវិទ្យាល័យផ្សេងៗដើម្បីស្ម័គ្រចិត្តក្នុងការប្រមូលសម្រាប់នៅកំតិចតូចៗដែលបងសិនទ្រីហ្នឹងគាត់ប្រមូលមកអស់អញ្ចឹងដល់ពេលគេបង្កើតជាហ្នឹងមកអាចឲ្យយុវជនយើងហ្នឹងបណ្ដុះស្មារតីឲ្យពួកគាត់ហ្នឹងធ្វើការជួយថែរក្សាការពារនៅបរិស្ថានយើងកុំឲ្យគាត់មានហារួបរวมគ្នាសម្អាតទីក្រុងដើម្បីឲ្យទីក្រុងយើងនឹងមានសោភ័ណភាពស្រស់ស្អាតជាងមុនទៀតដលៃលោកអង្គសវណ្ណរតន៍អគ្គនាយករងក្រសួងទេសចរនិងជាអគ្គលេខាធិការក្រសួងទេសចរនៃគណៈកម្មាធិការជាតិវិតម្លៃទីក្រុងស្អាតបានថ្លែងថាទីក្រុងគឺជាមុខមាត់ប្រទេសទីក្រុងជាផលិតផលទេសចរមួយយ៉ាងសំខាន់សម្រាប់ប្រទេសនីមួយៗគឺថាការងារទីក្រុងស្អាតនេះគឺជាការងារសំខាន់មួយដែលមិនមែនត្រឹមតែសំខាន់សម្រាប់វិស័យទេសចរជារួមប៉ុណ្ណោះទេប៉ុន្តែក៏សំខាន់សម្រាប់មុខមាត់ប្រទេសជាតិយើងទាំងមូលពីព្រោះថាភ្ញៀវទេសចរក្តីក៏ដូចជាបងប្អូនជាពលរដ្ឋយើងក្តីដែលកាលណាគេមកទស្សនាប្រទេសយើងហើយគឺគេឆ្លងចូលតាមរយៈទីក្រុងទីក្រុងគឺជាផលិតផលទេសចរមួយដ៏សំខាន់ណាស់ដែលត្រូវបានទទួលស្គាល់មិនត្រឹមតែនៅកម្រិតជាតិយើងទេតែនៅកម្រិតអាស៊ានក៏គេបានទទួលស្គាល់ពីបញ្ហានេះផងដែរដែលអាស៊ានក៏បានយកបទពិសោធន៍របស់យើងនឹងទៅរៀបចំជាស្តង់ដារទីក្រុងទេសចរស្អាតអាស៊ានថែមទៀតផងដែលគេបានផ្ដល់កិត្តិយសឲ្យកម្ពុជាយើងធ្វើជាប្រទេសនាំមុខ
ធ្វើជា lead coordinator នៅក្នុងការរៀបចំស្តង់ដារទីក្រុងទេសចរស្អាតសម្រាប់តំបន់អាស៊ានទាំងមូលលោកអង្គសវណ្ណរតបានបញ្ជាក់ថាយុទ្ធនាការនេះរៀបចំធ្វើឡើងដើម្បីបញ្ជ្រាបការយល់ដឹងបណ្ដុះស្មារតីដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងអំពីការសម្អាតបរិស្ថានជុំវិញបញ្ហាសម្រាមនៅទីក្រុងភ្នំពេញការដើរសម្អាតសម្រាមនៅរាជធានីភ្នំពេញនេះគឺដោយយើងផ្ដោតជាសំខាន់ទៅលើទីតាំងសំខាន់គឺទីតាំងតាមផ្លូវមាត់ទន្លេនេះចាប់ពីមុខរូបសំណាកបដិសម្ដេចសង្ឃជួនណាតឆ្ពោះទៅកាន់វត្តភ្នំទៅកាន់រូបសំណាកដែលជួយយត់នៅមុខវត្តណាឡាប់កាច់ឡើងទៅតាមវត្តភ្នំបន្តទៀតហើយយើងនឹងសម្អាតនៅទីតាំងនៅមុខវត្តបទុមផងដែរគូបញ្ជាក់ថារាជធានីភ្នំពេញក៏ជារាជធានីមួយដែលមានសោភ័ណភាពល្អស្អាតមិនចាញ់ទីក្រុងផ្សេងទៀតដែលត្រូវបានគណៈកម្មាធិការជាតិវិតម្លៃទីក្រុងស្អាតកោតសរសើរថាបានរៀបចំល្អជាងមុនចាអរគុណដែលបានរៀបចំបទយកការនៅក្នុងថ្ងៃនេះស្ដីពីយុទ្ធនាការសម្អាតទីក្រុងបណ្ដុះស្មារតីប្រជាពលរដ្ឋព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VO FM វត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែងមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអូរ៉ាល់អូរ៉ាល់គឺជាទឹកពិសាដែលមានគុណភាពអូរ៉ាល់គឺជាជម្រើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអូរ៉ាល់គ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខណៈនេះកម្មវិធីផ្សាយព័ត៌មានរបស់ Vithu Video ជិតឈានចូលដល់ទីបញ្ចប់ហើយជាបន្តនាងខ្ញុំសូមសង្ខេបជូនពីព័ត៌មានសំខាន់ៗឡើងវិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី25នៅរដ្ឋធានីណៃពីដាវប្រទេសមីយ៉ាន់ម៉ាកិច្ចប្រជុំនេះនឹងចាប់ផ្ដើមពីថ្ងៃទី12ដល់ថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2014យើងចាប់ផ្ដើមទៅលើព័ត៌មានជាតិដដែលយោងតាមសេចក្តីណែនាំរបស់កងរាជអាវុធហត្ថលើផ្ទៃប្រទេសចុះថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2014ក្រសួងការពារជាតិបានប្រារព្ធពិធីរំលឹកខួបលើកទី61នៃទិវាកំណើតកងយុទ្ធពលខេមរភូមិន្ទនឹងត្រូវប្រារព្ធឡើងព្រមគ្នាជាមួយនឹងទិវាបុណ្យឯករាជ្យជាតិនាថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2014ដើម្បីអបអរសាទរការដណ្ដើមបានមកវិញនូវឯករាជ្យជាតិពីអាណានិគមបារាំងនាខែវិច្ឆិកាឆ្នាំ1953ពិធីរំលឹកខួបនេះនឹងបើកឱកាសឲ្យកងយុទ្ធពលខេមរភូមិន្ទទាំងអស់សម្ដែងនៅមនោសញ្ចេតនាសមនស្សរីករាយដើម្បីអបអរសាទរនៅទិវាប្រវត្តិសាស្ត្រដែលកម្លាំងសាមគ្គីជាតិទាំងមូលដណ្ដើមបានមកវិញពីអាណានិគមបារាំងក្រោមបុជនីយកិច្ចដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុសេចក្តីណែនាំដដែលបានបង្ហាញថារាល់ស្នងការនិងស្នងការដ្ឋានមេបញ្ជាការកងរាជអាវុធហត្ថរាជធានីខេត្តនិងប្រធានអង្គភិបចម្រុះទាំងអស់ត្រូវរៀបចំមីតិញអបអរសាទរខួបលើកទី61នៅសាលាកងរាជអាវុធហត្ថនិងនៅតាមបណ្ដាបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីខេត្តទាំងអស់ចា៎យើងបន្តទៅព័ត៌មានជាតិមួយទៀតស្ដីពីនាយឧត្តមសេនីយ៍ទាបាញ់បានប្រមានធ្ងន់ធ្ងរទៅដល់ជនទាំងឡាយណាដែលមានគំនិតចង់ផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ដែលកើតចេញពីការបោះឆ្នោតពីប្រជាពលរដ្ឋកម្ពុជាឬធ្វើឲ្យចលាចលនិងអសន្តិសុខក្នុងសង្គមជាតិលោកនឹងចាត់វិធានការតបទៅជនទាំងនោះវិញយ៉ាងចាស់ដៃលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vojfm.com ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខណៈនេះកម្មវិធីផ្សាយព័ត៌មានរបស់ Vithu Video បានឈានចូលដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានចំណាយពេលតាមដានស្ដាប់ទៅកម្មវិធីផ្សាយព័ត៌មានតាំងពីនាទីចាប់ផ្ដើមរហូតដល់នាទីបញ្ចប់នាងខ្ញុំសូមបញ្ជាក់ថាក្រៅពីការស្ដាប់ព័ត៌មានតាមរយៈរលកធាតុអាកាសលោកអ្នកនាងក៏អាចតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន www.vayofm.com ខណៈនេះនាងខ្ញុំចេនសុជាតាអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានព្រមទាំងសហការីនៃព័ត៌មានទាំងអស់សូមអរគុណសូមគោរពលាកម្មវិធីព័ត៌មានឧបត្ថម្ភដោយពីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ EasyCom ជាផ្នែកមួយនៃសហគមន៍របស់អ្នក